ជាហើយឥឡូវឲ្យចេញលេងហើយអូយមិនបាច់ទេថារវល់ណាស់នេះឆ្កែផងឆ្មាផងតែឆ្កែនៅចិត្តខាងឯងប៉ុន្តែច្រើនណាស់ណាចាំមើលណាដឹងកូនណាកូនណីទេឆ្កែម៉ែគេផ្សេងផ្សេងគ្នាហើយអូយខ្ញុំស្រាវសាច់ណាស់ដល់ពេលនេះទៅក៏ឡានមកពេញនឹងឯងក៏ត្រូវរត់ទៅមើលវា ឲ្យតែពេលមកលេងមុខផ្ទះថាស្រាវតែពួកកូនឆ្កែនឹងឯងវាច្រើនពេកហើយវារត់ទៅរត់មកឆ្លងថ្មហើយអានេះឈ្មោះ baby baby នេះយើងអ្នកដាក់ឲ្យណាកូនណោះក៏ពិតឈ្មោះគេមិនដឹងស្អីទេអូអត់អូអូ OK មិនដឹងថាឈ្មោះអីទេប៉ុន្តែដាក់ឈ្មោះឆ្កែគេពេញនេះអានេះឈ្មោះ baby អានេះឈ្មោះអាទឿក៏ពិតវាមិនមែនឈ្មោះហ្នឹងទេមែនទេកូន អត់ទេឈ្មោះវាចឹងឯង អញ្ចឹងចាស់វាហៅអញ្ចឹងហ៎ Yeah. អូចានេះឈ្មោះអាទឿមែនទេចុះឈ្មោះអាទឿអឺបាត់ husky ទៅណាបាត់ហើយ A husky ហៅ a husky. អឺមើលមិញឃើញមាន husky មួយ husky នោះធំចាំមើលឃើញលើកក្រោយខ្ញុំថតវាទៀត I walked to the front. ហើយនោះគឺជាអាហ្វូអាហ្វូគឺជាម៉ែរបស់អាហ្វីនហើយគឺជាប្រពន្ធរបស់អាហ្វីអូចង់ចូលហ៎តោះតោះចូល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 ហើយចឹងតែប៉ុណ្្នឹងឯងពេលតនេតនេក៏ចេញមកលេងខាងមុខផ្ទះទៅឲ្យឆ្មានេះហ្វាអូមើលពួកគេសប្បាយមើលឆ្កែអត់ហ្វា ហ្វាឯងឃើញឆ្កែវារត់ឆ្លេឆ្លាយើងនៅលើនេះហើយយើងសុវត្ថិភាពអានេះគឺធ្វើឲ្យវាឲ្យមានឆ្កែអីមកខាំវាអឺមកមុខគេឆ្មាអីមុខដូចស្វាដូចតូចទេ។